ាគមន៍ប្រិមត្រទេសនិកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មាននៅពេលនេះគឺយើងបន្តតាមដានជាមួយនឹងសិល្បៈក្នុងស្រុកគឺយើងលើកយកបែបប៉ុនទៅនឹងតារាចម្រៀងស្រីកញ្ញាព្រំរីតាបានរំលឹកបទចម្រៀងមួយបទដែលជាការដង្គុនដល់មន្ទីរពេទ្យគន្ធបុប្ផាខណៈដែលការទទួលមរណភាពរបស់លោក Beat Richner គួរឲ្យសោកស្ដាយជាទីបំផុតជាការពិតណាស់ថ្មីថ្មីនេះប្រជាជនកម្ពុជាសឹងតែគ្រប់រូបបានសម្ដែងនឹងការសោកស្ដាយនិងក្រៀមក្រំយ៉ាងខ្លាំងបន្ទាប់ពីទទួលបានដំណឹងមរណភាពរបស់ស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាលោក Beat Richner ដែលសារតែគុណបំណាច់និងអំពើល្អរបស់លោកនៅក្នុងការជួយសង្គ្រោះជីវិតកុមារកម្ពុជាអស់រយៈពេលជាង23ឆ្នាំមកនេះបានធ្វើឲ្យប្រជាជនកម្ពុជាដឹងនូវគុណឧបការៈដ៏ធំធេងដែលលោកបានលះបង់ដើម្បីកម្ពុជាដែលសម្បីតែជនជាតិកម្ពុជាក៏មិនអាចធ្វើបានដូចរុកលោកយ៉ាងណាមិញក្នុងនាមជាមនុស្សជាតិតែមួយនិងដើម្បីសម្ដែងនូវការដឹងគុណដល់លោក Beat Richner កញ្ញាព្រំរីតាបានធ្វើការបកស្រាយនៅបទចម្រៀងមួយបទក្រោមចំណងជើងថាមន្ទីរពេទ្យគន្ធបុប្ផាដោយបង្កប់ដោយអត្ថន័យដឹងគុណមន្ទីរពេទ្យមួយនេះជាពិសេសគឺសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសតែម្ដងជាស្ដែងកញ្ញាព្រំរីតាដែលត្រូវបានទស្សនិកជនភាគច្រើនតែងតែហៅថា DJ វតីបានសម្ដែងនឹងការចែករំលែកជាថ្មីនៅបទចម្រៀងមួយបទដែលមានចំណងជើងថាមន្ទីរពេទ្យគន្ធបុប្ផាយ៉ាងណាមិញបទចម្រៀងមួយបទនេះកញ្ញាព្រំរីតាបានបញ្ចេញតាំងពីចុងឆ្នាំ2017មកម្លេះក៏ប៉ុន្តែកញ្ញាក៏បានធ្វើការចែករំលែកជាថ្មីដើម្បីជាការដឹងគុណបុណ្យលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិត Beat Richner ជនជាតិស្វីសក្នុងការចំណាយពេលស្ទើរពេញមួយជីវិតរបស់លោកដើម្បីជួយសង្គ្រោះជីវិតកុមារកម្ពុជារាប់លាននាក់លើសពីនេះលោកតែងតែធ្វើការប្រគំតន្ត្រីប្រមូលមូលនិធិនានាដើម្បីទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាខណៈអំពើនេះត្រូវបានប្រជាជនកម្ពុជាគ្រប់រូបកោតសរសើរយ៉ាងខ្លាំងគូបញ្ជាក់ថាលោក Beat Richner កើតនៅថ្ងៃទី13ខែមីនាឆ្នាំ1947លោកបានទទួលសញ្ញាបត្រវេជ្ជបណ្ឌិតជំនាញ Pediatric ដោយបម្រើការនៅមន្ទីរពេទ្យកុមារ Zurich នៅប្រទេសស្វីសនៅក្នុងឆ្នាំ1974ដល់ឆ្នាំ1975កាកបាទក្រហមស្វីសបញ្ជូនលោកឲ្យមកកម្ពុជាបម្រើការនៅមន្ទីរពេទ្យកុមារគន្ធបុប្ផានៅពេលខ្មែរក្រហមចូលមកភ្នំពេញលោកត្រូវបានបង្ខំឲ្យត្រឡប់ទៅប្រទេសស្វីសវិញនៅក្នុងឆ្នាំ1991រដ្ឋាភិបាលកម្ពុជាបានអញ្ជើញលោកឲ្យមកកសាងមន្ទីរពេទ្យកុមារគន្ធបុប្ផាឡើងវិញថ្ងៃទី2ខែធ្នូឆ្នាំ1992មន្ទីរពេទ្យកុមារគន្ធបុប្ផាត្រូវបានបើកឲ្យដំណើរការឡើងវិញឆ្នាំ1995មន្ទីរពេទ្យកុមារគន្ធបុប្ផាទទួលអ្នកជំងឺដែលមកព្យាបាលក្នុងមួយថ្ងៃជាង 1,000 នាក់ក្នុងរយៈពេលជាង23ឆ្នាំមន្ទីរពេទ្យគន្ធបុប្ផាបានទទួលព្យាបាលអ្នកជំងឺជាង13លាននាក់និងសង្គ្រោះកុមារដែលមានជំងឺធ្ងន់ធ្ងរជាង 1.56 លាននាក់លោក Beat Richner បានទទួលមរណភាពនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2018ប្រិមត្រទេសិកជនគួរជម្រាបផងដែរថាជាមួយនឹងបទចម្រៀងមួយបទនេះគឺមានអត្ថន័យយ៉ាងខ្លាំងបង្កប់ជាមួយនឹងការដឹងគុណដល់មន្ទីរពេទ្យគន្ធបុប្ផាជាពិសេសនោះគឺសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានជួយជ្រោមជ្រែងដល់មន្ទីរពេទ្យនេះតែម្ដងក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេស
តម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property